សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញយើងអំពីរបៀបនៃការ config SQLite database ជាមួយនឹង CodeBlock tool របស់យើងហ្នឹងអញ្ចឹងនៅក្នុង SQLite នៅពេលដែលយើង run មកនេះគឺជា sample code ដើម្បី create database file មួយហើយយើងមាន header SQLite 3 ហ្នឹងយើងមាន function open ដើម្បី create database របស់យើងហ្នឹងអញ្ចឹងនៅពេលដែលយើង run មកបើយើងអត់ទាន់ config វាទេយើងឃើញថានេះSQLite 3.8 យើង null false directory បែរថា library អត់ស្គាល់ណាយើងត្រូវការ config សិនអូខេអញ្ចឹងដើម្បី test នេះគឺជា function ដែលយើងអាចកើតយកមកបង្កើត database ហ្នឹងហើយយើងអាចចូលមកក្នុង Google យើងវាយមក SQLite C program tutorial មកយើងមាននេះគឺគេប្រៀនជារបៀបបង្កើតណាគាត់ថានៅក្នុង case នេះយើង run វាអត់ទាន់បានទេដោយសារតែមិនយើងអត់មាន library install អញ្ចឹងយើងបង្ហាញយើងរបៀប install គឺយើងមាន step មួយចំនួនទីមួយយើងអាច download SQLite file in related folder file មួយចំនួនយើងអាច download មកយើងអាចទុកវាក្នុង drive D អញ្ចឹង file ដែលយើង download នឹងមានន័យខ្លះនេះខ្ញុំបានបញ្ជាក់ឲ្យយើងហើយមានប្រភេទ file ធំៗហ្នឹងអញ្ចឹងយើងអាចចូលមក SQLite បានអញ្ចឹងនៅក្នុងនេះយើងអាចបាយមក SQLite download យើងមាន folder ហ្នឹងហើយឬក៏យើងអាច share នៅក្នុងខ្ញុំនឹង share យើងតាមក្រោយក៏បានដែរនៅក្នុង video description ហើយនៅក្នុងនេះដែរគឺយើងអាចចូលមក download មក amalgamation ហ្នឹងមាន file នេះទៀតចំពោះ Windows អូខេនេះគឺ DLL ហ្នឹងហើយនឹង tool នេះមួយទៀតអូខេអញ្ចឹងយើងរើសមកតែយើង86ឬ64 32 bit ឬក៏64 bit អូខេអញ្ចឹងបន្ទាប់ពីយើង download មកគឺយើងផ្ទុកវានៅក្នុង drive D ខ្ញុំដាក់វាចូលក្នុង drive D មកអញ្ចឹងនេះជា drive D របស់ខ្ញុំបង្កើត file មួយហៅ SQLite អានេះគឺ demo code ទេយើងចូលទៅ code demo ផ្សេងៗអញ្ចឹងនេះគឺជា file ដែលខ្ញុំបាន download បានគឺ3 file ធំៗហ្នឹងអូខេយើងធ្វើការ extract វានៅក្នុងហ្នឹងមកអញ្ចឹងអាច right click លើវាមួយមក right click គឺខ្ញុំប្រើ 7zip ឡើយនេះយើងយក extract here ណាអូខេ here យើងមាន file ផ្សេងៗទៀត extract here យើងមាន file amalgamation extract here ដែរមកអូខេអញ្ចឹងយើងឃើញថាមាន file នេះគឺ .dll ហើយនេះទៅ file test អូខេហើយមាន tool យើងចូលមកក្នុង folder tool មកយើងអាច copy វាដាក់នៅខាងក្រៅណាសាមញ្ញវានៅក្នុង folder អញ្ចឹងយើង copy control C មកហើយយើង control V ផាសវាចេញមកវិញមកអញ្ចឹងយើងឃើញថាឥឡូវយើងមាន file នេះប៉ុណ្ណេះហើយនឹងយើងមាន file amalgamation នេះអញ្ចឹងយើងឃើញថាមាន file នេះយើងអាច copy វាចេញមកក្រៅមកយើងដាក់នៅក្នុងហ្នឹងមកក៏បានដែរអត់អីទេស្រួលយើងទៅពេលការ config យើងស្រេមកផាតទាំងតែម្ដងអញ្ចឹង file sql.ee នេះយើងធ្វើការចូលទៅ config បន្ទាប់ទៀតគឺយើងហៅថា environment variable ដើម្បីអាចស្គាល់ command SQLite ក្នុង command បានណាអញ្ចឹងយើង copy path របស់វាមកដោយសារខ្ញុំចង់ឲ្យ point មកហ្នឹងយើង copy មកយើងចូលមក this PC យើង property មកយើងចូលទៅ change environment variable advanced system setting environment variable ហើយនៅកន្លែងនេះគឺមាន path អូខេជាងគ្រប់ពេលយើង config library ផ្សេងៗហ្នឹងយើងដើម្បីឲ្យវាស្គាល់តាម command line គឺយើងចូលមក config line ហ្នឹងអញ្ចឹងខ្ញុំចូលមក edit យើង add new មក pass អូខេ enter អូខេមកអូខេយើង close វាមកអូខេអញ្ចឹងអាហ្នឹងគឺ step មួយដើម្បី config path ហ្នឹងចឹងនៅពេលដែលយើង config environment variable ហ្នឹងហើយយើងអាចចូលមក test មកតើ command វាស្គាល់អត់យើងអាចចូលមក run ក្នុង Windows ហើយយើងវាយ SQLite 3ចឹងវានឹងមាន command មកណាអូខេនេះបានន័យថាវាស្គាល់ command យើងហើយបើយើងអត់ទាន់ config path មិញវាស្គាល់ទេអូខេនេះគឺ step ទី2នេះគឺអូខេហើយចឹងយើងចូលមកបន្ទាប់គឺយើងហៅថា build static library អូខេអញ្ចឹងនៅក្នុង CodeBlock file ដែលយើង download មកមិញ SQLite នេះគេហៅថា pre-compile ណាវាអត់ទាន់ខ្លាយជា library ពេញលេញទេសុទ្ធតែមាន file run DLL មាន AE ហើយមាន code file header នៅក្នុង file C នៅក្នុងហ្នឹងអាហ្នឹងគឺជាគេហៅ pre-compile អញ្ចឹងយើងត្រូវការបំលែងវាមកទៅជា library អញ្ចឹងដើម្បីបំលែងមក library អូខេយើងគេហៅថា static library មួយអញ្ចឹងយើងអាច follow តាម process នេះមកយើងទី1គឺយើងមក new project ហើយយើងយក static library អូខេ
នៅក្នុង new static បន្ទាប់ពីយើង new project static library នេះហើយគឺយើងអាចធ្វើការ add file មានថា add file ដែលយើង download ពី folder SQLite amalgamation file ហ្នឹងហើយយើងធ្វើការ build វាពី file មួយហ្នឹងឯងចេញពី step មួយហ្នឹងយើងនឹងទទួលបាន library មួយឈ្មោះ extension វា .a អូខេអញ្ចឹង project name មានដាក់ឈ្មោះ project name ឈ្មោះអីយើងទទួលបាន library មួយហ្នឹងតែចុងក្រោយយើងយក library មក config អូខេអញ្ចឹងខ្ញុំមក new file មក new project មកអញ្ចឹង new ហើយយើងមាន project ចេញ scroll មកខាងក្រោមណាវាមាន GTK project យើងធ្លាប់ធ្វើខាងមុនហ្នឹង scroll ខាងក្រោមមកវាមាន static library go មកយើងអាចរើស location របស់យើងអូខេកាលនេះខ្ញុំដាក់នៅក្នុង location ក្នុង ID របស់ខ្ញុំយើងដាក់នៅក្នុង folder កន្លែងផ្សេងក្រៅពី directory របស់ SQLite នេះក៏បានអត់ចាំបាច់ណាដាក់ក្នុង C ក៏បាននេះក៏បាននេះគឺជា location របស់ project របស់យើងនេះក៏គោលបំណងដើម្បីយើង build project build static library ទេអញ្ចឹងខ្ញុំថា my SQLite អូខេដាក់ឈ្មោះមកដាក់ឈ្មោះអីក៏បានដែរ finish ចឹងនៅពេលដែលយើង finish មកនៅផ្នែកខាងឆ្វេងយើងឃើញថាយើងមាន file project មួយយើងយកមក source នេះមកយើងមាន main មានអីណាអូខេចានេះគឺយើងអត់ចូលមកកែទេគឺគោលបំណងយើងធ្វើការ add file នៅក្នុង folder យើងមក download ហ្នឹងដើម្បី build វាអូខេអញ្ចឹងយើង right click លើ project យើង follow តាម step ហ្នឹងមកអញ្ចឹងខ្ញុំ right click លើ project យើង add file យើងអាចធ្វើការ add file ដែលយើងដាក់វានៅក្នុង drive D មិញអញ្ចឹង drive D មាន SQLite យើងមាន file មួយជាមួយនៅក្នុង folder amalgamation ហ្នឹងអូខេយើងចូលមកអញ្ចឹងយើង select all មកណាអូខេគ្រប់ file ដែលនៅក្នុង folder យើងយកទាំងអស់ឃើញមកយើងយក OK យើងឃើញថាឥឡូវនេះមាន folder ហ្នឹងគឺរត់ចូលមករបស់យើងហើយគឺ header ហើយនឹងអីនេះគឺវាសុទ្ធចូលឲ្យយើងអូខេជា demo នេះរត់មកដែរអត់អីទេអញ្ចឹងឥឡូវនេះគឺនៅបន្ទាប់ទៀតគឺអ្វីយើងត្រូវធ្វើគឺយើងនឹងធ្វើការ build វាអូខេអញ្ចឹងដើម្បីវាយើងអាចចុច right click លើ project ហ្នឹងហើយយកពាក្យ build មកណាហើយយើងរងចាំវាបន្តិចមកនឹងវារៀង take time បន្តិចដែរដើម្បី build library ហ្នឹងអញ្ចឹងយើងចូល right click យើងយក build project KK build hereចឹងនៅពេលដែលយើងចុច build ទៅនៅខាងក្រោមនេះវា load build ឲ្យយើងហើយអញ្ចឹងយើងរងចាំធ្វើការរងចាំបន្តិចមកណាហើយជា1នាទីឬក៏2នាទីមកយើងនឹងទទួលបាន library file មួយដែលយើងនឹងយកវាទៅ config នៅ step ទី4អូខេអញ្ចឹងកន្លែងនេះយើងត្រូវចាំថា project យើងឈ្មោះអីយើងទទួលបាន library ហ្នឹង .a អូខេគឺ extension វា .a យើងអាចទៅរកវាបាននៅក្នុង folder នេះអូខេ bin debug ឬក៏ bin release នៅក្នុង project របស់យើងណាចឹងឥឡូវនេះវា build ចប់ហើយ message នេះគឺ finish ហើយអូខេអញ្ចឹងវាប្រាប់ message ឲ្យយើង create bin debug lib myxl.a អូខេអញ្ចឹង size នៃ library ហ្នឹងមកគឺយើង build វាហើយចេញពី pre-compile code ដែលយើងបាន download មកអូខេអញ្ចឹងយើងចូលមក project របស់យើងមកអញ្ចឹង demo ខ្ញុំមាន project ខ្ញុំមានមិញហ្នឹងគឺ myxlite ហើយយើងមាន binយើងមាន debug អូខេ file ហ្នឹងយើងទទួលបានហើយយើង build ពី program static library របស់យើងមិញហ្នឹងយើងទទួលបាន file មួយហ្នឹងអញ្ចឹងអានេះ file នេះគឺយើងនឹងយកវាទៅប្រើយើងដើម្បី configuration ផ្សេងៗណាអូខេអញ្ចឹងកន្លែងនេះដើម្បីឲ្យ consistent បើថាយើងបាន build ជា static library យើង copy មក control C copy ផុតវានៅក្នុង folder ជាមួយ location SQLite យើងមាន file ផ្សេងៗនេះណា file configuration យើងផាសវាចូលមកអូខេ copy ចូលមកអូខេបន្ទាប់ទៀតគឺយើងអាចធ្វើការទៅ config setting នៅក្នុង CodeBlock របស់យើងហើយអញ្ចឹងមិញហ្នឹងគឺចប់ហើយ step ទី3របស់យើងគឺយើងបាន build static library មួយដើម្បីឲ្យ CodeBlock របស់យើង code នៅពេលដែលយើង run command ផ្សេងៗឲ្យវាស្គាល់ library SQLite 3យើងត្រូវការ link វាជាមួយ CodeBlock អូខេអញ្ចឹង link នេះគឺយើងធ្វើការ change path វាទៅ .a ហ្នឹងអូខេ file library របស់យើងមិញណាអញ្ចឹងចូលតាមហ្នឹងមកនៅក្នុង setting compiler អូខេអញ្ចឹងយើងមាន setting compiler ហើយនៅក្នុងនេះគឺយើងមានអីទៀតយើងអាចចូលមើលមកគឺយើងមាន2ចំណុចទី1យើងចូលមក linker setting tab ហ្នឹងហើយយើងអាច add path ដើម្បីមក file library របស់យើងមកអូខេអញ្ចឹង linker setting យើង add library របស់យើងចូលមកអូខេ add ចឹងយើង select file របស់យើងមកអញ្ចឹងមិញយើងទុកវានៅក្នុង drive D
3D មកញ៉េណាក្នុង 3D ហើយគឺយើងមាន folder SQLite ហើយយើងនេះបើបើជើ open មកអូខេឥឡូវយើង link វាហើយចឹងបន្តមកទៀតយើងកំតចុចបិទវាយើងមាន config កន្លែងធំទៀតគឺ search directory យើងចុចចូលមក search directory tab មកតមកទៀតយើងមាន compiler ហើយនិង linker អូខេចឹង search directory យើងមាន compiler និង linker ណាអូខេចឹង compiler យើងចូលមកយើងចុច add មកចឹងចំពោះ compiler យើង add អីគឺយើង add path ទៅ folder របស់ aggregation របស់យើងមិញណាយើងទុកវានៅកន្លែងណា header file ទៅចឹងអូខេចឹងយើងចុចវាមក aggregation អូខេយើង select វាមកណាចឹងមិញវានៅក្នុង 3D របស់យើងអូខេយើងចូលមក linker នៅក្នុង linker យើងធ្វើការ add វាមក path នៃ file library ដែលយើងបានវាចឹងចុច add មកហើយ file ហ្នឹងយើងដាក់នៅណាគឺនៅក្នុង SQLite អូខេយើងដាក់វានៅក្នុងហ្នឹងឯងព្រោះ folder file.a របស់យើងណាចឹង select folder ហ្នឹងមក 3D SQLite អូខេមកអូខេអញ្ចឹងចប់ហើយយើង step យើង close ប៉ុណ្ណឹងមកតបទៀតគឺយើងអាចធ្វើការចុងក្រោយយើងអាចធ្វើការ run code របស់យើងបានអូខេអញ្ចឹងខ្ញុំបិទនេះមកចឹងនេះគឺជា project របស់យើងទេយើងអាចធ្វើការ close project ហ្នឹងបានចាំបាច់ទេyes ទៅហើយនៅក្នុង file test យើងដំបូងអូខេយើងអាចចុច run ឡើងវិញចឹងឥឡូវយើងឃើញ level មាន error ដូចមុនទៀតណាយើងអាច run project បានហើយចឹងយើងអាចធ្វើការនេះ open database successfully ទៅសារមិន function របស់យើងនេះធ្វើការ create database មួយហើយយើងមាន test command មួយតើយើងបាន create success ឬក៏អត់ណាចឹងយើងអាចចូលមើលក្នុង project folder របស់យើងបានយើងនឹងឃើញមាន file មួយបង្កើត SQLite file ដែលយើងបានបង្កើតគេ test មិញហ្នឹងគឺខ្ញុំមិនដាក់នៅក្នុង project ទេគឺខ្ញុំដាក់វានៅខាងក្រៅនេះគេ test 1 create 2ហ្នឹងសារវាមិនមែនជា project file នេះគឺជា file link test ធម្មតាអូខេនេះ file ដែលយើង create មកអញ្ចឹងដូចគ្នាដែរអញ្ចឹងកន្លែងនេះបន្ទាប់ទៀតបន្ទាប់យើង install ហើយគឺរបស់ដែលយើងត្រូវការ test ជាមួយនឹង function create table ព្រោះយើងធ្លាប់រៀនក្នុង database ហើយដើម្បីអាចធ្វើការជាមួយ database បានយើង create table យើង insert យើង select អីណាមាន query ហ៎ចឹងយើងអាចមក explore code នឹងបានអញ្ចឹងនៅក្នុងវីដេអូក្រោយទៀតខ្ញុំនឹងបង្ហាញយើងជា introduction guideline ខ្លះដើម្បីអាចរៀនប្រើមួយហ្នឹងហើយក៏យើងអាចចូលមក test បាននេះគឺស្វែងយល់ពី comment មួយចំនួនទេហើយភាគច្រើនគឺយើងសរសេរ query ដើម្បី execute ណាអូខេអញ្ចឹងខ្ញុំអាច test copy អានេះមួយមក create table អូខេចឹងយើងអាច test ក្នុង file នេះក៏បានឬក៏ខ្ញុំ create new file មក pass s ដាក់ក្នុង demo នេះ test list 2 create table .c យើង save មកចឹងយើងអាច run បានយើងអាច close ក្រោម mission ទៅយើងអាច run ចុចប៊ូតុង run មកចឹងកន្លែងនេះវានឹងធ្វើការគេនេះ open database successfully table created អូខេយើងបាន create table មួយដែលមានទម្រង់បែបហ្នឹងអានេះគឺ table company យើងមាន name age id address salary ណាអូខេយើងចូលមើលក្នុង folder មកចឹងនេះគឺជា file ដែលយើងបាក់មិញសារយើងដាក់ឈ្មោះវាដូចគ្នាណាដូចជាមួយនឹង code ទី1របស់យើងនេះឈ្មោះវាដូចគ្នាចឹងឥឡូវនេះគឺយើងអាចបង្កើត table មួយអូខេយើងឃើញអា size វាឡើងមិនចឹងនេះ12 KB ចឹងតែបន្ទាប់ទៀតយើងអាចធ្វើការឲ្យគេ insert ឬក៏ select data ណាអូខេអាហ្នឹងគឺរបស់ដែលយើងត្រូវ explore ហើយចឹងនៅក្នុងវីដេអូនេះគឺយើងមានប៉ុណ្ណឹងយើងសង្ខេបមកវិញគឺយើងធ្វើការ config install SQLite ក៏ដូចជា config វាជាមួយ CodeBlock យើងធ្វើការ download file មួយចំនួន config environment path ធ្វើការ build static library មួយដើម្បីយើងអាចធ្វើការវា link នៅក្នុង CodeBlock របស់យើងអូខេនេះគឺ link ទៅ library file ដែលយើងបាន build ហ្នឹងក៏ដូចជា file aggregation ដែលយើង download ពី site របស់ SQLite មកអូខេអញ្ចឹងអរគុណច្រើនគឹមតែគ្នាយើងនឹងធ្វើបានទាំងអស់គ្នា